បាទជំរាបសួរបងប្អូនបាទឥឡូវនេះយើងបានតំណែងជូនអ៊ំប្រុសបាទនៅខាងប៉ោយប៉ែតបាទអញ្ចឹងនេះរៀបចំស្អាតបងប្អូនហើយបាទខណៈ1500លីត្របងប្អូនបើសិនជាបងប្អូនចង់បើកអាជីវកម្មទឹកសុទ្ធនោះបងប្អូនចង់បានម៉ាស៊ីនល្អហើយសមចំណាយលុយទៅបានអីវ៉ាន់ល្អស្អាតបងប្អូនអាចតាក់ទងមកក្រុមហ៊ុននេះត្រាបាទអញ្ចឹងសម្រាប់ម៉ាស៊ីននេះគឺទឹកបញ្ហាខ្លាំងមែនទែនបាទអញ្ចឹងយើងរៀបប្រភេទចង្វាក់បែបនេះមានប្រព័ន្ធធុងចម្រោះការពារជំនួយ3បាទធុង100លីត្រ100លីត្រយ៉ាងហ្នឹងយើងមានមិចបាទជំនួយមិចបាទកាត់កបោកាត់អីហ្នឹងយើងមានមួយសេតបាទអញ្ចឹងដោយសារតែគាត់ប្រើប្រភេទកដុង20លីត្របាទក៏បានដែរយកតុកកដុង20លីត្រវិញបាទនេះយើងតុកច្រកកដុង20លីត្រនេះយើងសិតប្រើប្រភេទបានស្ពាន់បាទល្អល្អបាទអញ្ចឹងនេះចង្វាក់ម៉ាស៊ីនបាទហើយម៉ាស៊ីនដូចខ្ញុំបញ្ជាក់ហ្នឹងបងប្អូនមានប្រព័ន្ធការពារទំនើបទំនើបវាច្រើនបាទអញ្ចឹងបងប្អូនចំណាយលុយទៅខុសគ្នាតិចតួចឬក៏បងប្អូនអាឃើញគេលក់ថោកបាទអញ្ចឹងបងប្អូនអាចមកមើលម៉ាស៊ីននេះវិញបាទម៉ាស៊ីននេះគឺជាប្រភេទ VIP បាទយូរៀបគឺយូរសម្រិតសម្រាំងមែនតើបងប្អូនណាមានប្រព័ន្ធវិទ្យាត្រឹមត្រូវបាទយើងអត់រៀបលំលំទេបងប្អូនណាមានសារ៉ែនេះប្រកាសសនសម្រាប់ថាភ្លើងលឹះបន្ទុកបាទសម័យធុងចម្រោះបងប្អូនមើលបងប្អូនមើលផ្លាកហើយក្រាស់បាទប្រើធននឹងទឹកមិនងាយច្រេះបងប្អូនណាបាទមិនងាយខូចខាតទេចូលបងប្អូនណារៀបចំគឺយើងរៀបសម្រិតសម្រាំងទៅស្អាតបងប្អូនអើយបាទអញ្ចឹងបើសិនជាបងប្អូនបាទទស្សនាឲ្យបងប្អូនចង់បានម៉ាស៊ីនស្អាតមានគុណភាពខ្ពស់នោះបងប្អូនអាចតាក់ទងមកក្រុមហ៊ុនត្រាបានចឹងណាបងប្អូនបាទយើងមានជាងឯកទេសទៅតម្លើងមិនថារៀបចំម៉ាស៊ីនហើយនឹងទៅតម្លើងគឺយើងរៀបសម្រិតសម្រាំងជូនអតិថិជនមែនតើបាទ។